ព្រះយេស៊ូវបានយាងមកលើផែនដីព្រះអង្គគឺជាពន្លឺបំភ្លឺជីវិតយើងទាំងអ្វីដែលយើងជួបព្រះអង្គផ្ដល់សេចក្តីសង្ឃឹមមកកាន់ជីវិតយើងព្រះអង្គគង់នៅជាមួយយើងនៅពេលដែលស្ថានភាពលំបាកតែព្រះអង្គមិនគ្រាន់តែនិយាយថាខ្ញុំគឺជាពន្លឺបំភ្លឺពិភពលោកទេប៉ុន្តែព្រះអង្គមានព្រះបន្ទូលថាអ្នកគឺជាពន្លឺបំភ្លឺពិភពលោកSign law.
្រង់ជាព្រះដ៏សែនល្អព្រះជាព្រះដ៏សែនល្អនៅក្នុងជីវិតរបស់កូនព្រះជាព្រះតែមួយដែលយើងសរសើររំកើងព្រះអង្គព្រះជាព្រះតែមួយដែលយើងដាក់ព្រះអង្គនៅក្នុងចិត្តរបស់យើងសូមឲ្យព្រះអង្គជាស្ដេចនៃជីវិតរបស់យើងសូមឲ្យព្រះអង្គជាព្រះនៃការគ្រប់គ្រងជីវិតរបស់យើងព្រះអង្គរៀបសួរអស់លោកអ្នកបងប្អូនសូមស្វាគមន៍មកកានវគ្គបញ្ជូនខ្ញុំខ្ញុំរំភើបដែលបងប្អូនចូលរួមជាមួយពួកយើងថ្ងៃនេះហើយថ្ងៃនេះមានមេរៀនពិសេសហើយក៏មានភ្ញៀវពិសេសដែរអ្នកគ្រូរីណាក៏ចូលរួមជាមួយនឹងយើងហើយណែនាំខ្លួនតិចបានចាខ្ញុំឈ្មោះរីណាហើយខ្ញុំធ្វើការជំនួយការរដ្ឋបាលនៅព្រះវិហារ ICF ហ្នឹងហើយថ្ងៃនេះក៏ចូលរួមជាមួយយើងដើម្បីជួយចែកចាយក្នុងមេរៀនយើងថ្ងៃនេះមានចំណងជើងនេះជាអ្វីដែលព្រះអង្គធ្វើសម្រាប់ខ្ញុំតតងនឹងការចែកចាយទីបន្ទាល់ខ្លួនឯងអញ្ចឹងបងប្អូនមុនយើងចាប់ដើមមេរៀន complex share comment ហើយចូលរួមសកម្មភាពផ្សេងផ្សេងនៅក្នុងក្រុមយើងនៅក្នុង Facebook បាទអញ្ចឹងមុនដំបូងយើងចាប់ដើមមេរៀនហើយអធិដ្ឋានសម្រាប់ថ្ងៃនេះខ្ញុំចង់សំភារអ្នកគ្រូបន្តិចបន្តួចតតងនឹងបាទពិសោធន៍ដែលគាត់ធ្លាប់មានដែលឃើញទីបន្ទាល់របស់គាត់មានប្រសិទ្ធភាពនៅពេលដែលគាត់ចែកចាយទៅកាន់អ្នកដែលគាត់ជួយតាមភូមិអញ្ចឹងអ្នកគ្រូសូមអញ្ជើញចែកចាយបន្តិចបន្តួចអំពីបទពិសោធន៍ដែលយើងធ្លាប់មានអាចជារឿងមួយដើម្បីលើកទឹកចិត្តយើងដើម្បីចាប់ផ្ដើមចាអញ្ចឹងខ្ញុំនឹងចាប់ផ្ដើមឥឡូវអញ្ចឹងមានថ្ងៃមួយខ្ញុំបានទៅក្រុមគ្រួសារមួយនៅតាមភូមិខ្ញុំមើលឃើញថាក្រុមគ្រួសារហ្នឹងក៏មានការបាក់ទឹកចិត្តដោយសារគាត់អត់មើលឃើញពីតម្លៃខ្លួនឯងថាខ្លួនឯងមានតម្លៃទេដោយសារអត់មានគាត់អត់ស្គាល់ពីតម្លៃខ្លួនឯងដោយសារអ្នកចិត្តខាងរបស់គាត់គឺអត់រាប់អានទៅកាន់គាត់ទេពីព្រោះគាត់ក្រដូច្នេះគាត់ចាប់ផ្ដើមគិតថាខ្លួនឯងនឹងក្រដូច្នេះគាត់អត់អាចទៅរាប់អានអ្នកដទៃបានទេអញ្ចឹងពេលដែលខ្ញុំជួបគាត់ខ្ញុំបានចែកចាយទីបន្ទាល់ពីអ្វីដែលខ្ញុំធ្លាប់មានទៅកាន់គាត់គឺខ្ញុំបានប្រាប់ទៅកាន់គាត់ថាខ្ញុំពីមុនក៏មានបទពិសោធន៍ដូចជាគាត់ដែរប៉ុន្តែដោយសារព្រះយេស៊ូវបានបង្រៀនមកកាន់ខ្ញុំថាពួកយើងគ្រប់គ្នាគឺមានតម្លៃស្មើគ្នា
អញ្ចឹងឲ្យគាត់ទទួលបាននៅសេចក្តីស្រឡាញ់មួយនឹងហើយគាត់មើលឃើញថាខ្លួនឯងមានតម្លៃហើយគាត់អាចបញ្ចេញសកម្មភាពរបស់គាត់ដោយសេចក្តីស្រឡាញ់ទៅកាន់អ្នកដទៃដើម្បីឲ្យអ្នកដទៃគេមើលឃើញថាគាត់គឺមានតម្លៃអញ្ចឹងចាប់ពីពេលនោះមកខ្ញុំបានឃើញជីវិតរបស់គាត់មានការផ្លាស់ប្រែគាត់មានស្នាមញញឹមសាជាថ្មីគ្រប់ពេលដែលគាត់ធ្វើដំណើរទៅណាក៏ដោយគឺគាត់មានស្នាមញញឹមមួយនឹងខ្ញុំឃើញថាគាត់មានការផ្លាស់ប្រែនៅក្នុងជីវិតរបស់គាត់អញ្ចឹងខ្ញុំពិតជាសប្បាយចិត្តមែនទែនបាទហើយនឹងឯអ្នកគ្រូសប្បាយចិត្តនៅពេលដែលជែកចាយទីបន្តចុះដំបងយើងភ័យអត់ពេលដំបងរៀងមុនដំបងរៀងភ័យដែរប៉ុន្តែយើងមានទំនុកចិត្តដោយសារយើងមានព្រះយេស៊ូវនៅក្នុងខ្លួនរបស់យើងអញ្ចឹងយើងធ្លាប់មានបបិសោតដូច្នេះយើងមានបបិសោតនៅការភាពភ័យខ្លាចមួយនឹងប៉ុន្តែដោយសារយើងគិតថាយើងដោយសារដំណឹងល្អមួយនឹងអាចចែកចាយទៅកាន់អ្នកដទៃហើយអ្នកដទៃអាចផ្លាស់ប្រែដូចជាយើងធ្លាប់ផ្លាស់ប្រែខ្លួនយើងដែរបាទអមែនហ្នឹងហើយពេលខ្លះមនុស្សចង់បាក់ទីសាយព្រះយេស៊ូវប៉ុន្តែគេមិនអាចបាក់ទីសាយទីបន្តរបស់យើងហើយជីវិតរបស់អ្នកគ្រូពិតជាបន្តដល់អ្នកផ្សេងដែរដែលគាត់រស់នៅរបៀបមួយដែលល្អដែលគាត់បង្ហាញអ្នកផ្សេងពីព្រះយេស៊ូវអញ្ចឹងយើងពិតជាអរគុណអ្នកគ្រូដែលបានចូលរួមជាមួយយើងថ្ងៃនេះហើយអ្វីដែលខ្ញុំដឹងគឺអ្នកគ្រូរវល់ហើយគាត់មានការងារផ្សេងទៀតសម្រាប់ថ្ងៃនេះអញ្ចឹងយើងមានពេលវេលាតែប៉ុណ្្នឹងជាមួយអ្នកគ្រូអញ្ចឹងយើងអរគុណចា៎អរគុណច្រើនយ៉ាសូមប្រអងប្រទានពរហើយអរគុណយើងពិតជាមានកតញ្ញូរអភ័យកសិតដល់អ្នកគ្រូចូលរួមជាមួយយើងចាអរគុណច្រើនជំរាបលាបាទអរគុណអញ្ចឹងយើងនឹងចូលទៅការមេរៀនយើងថ្ងៃនេះយើងចង់អធិដ្ឋានដូចយើងលើពីអ្នកគ្រូថ្ងៃនេះទីបន្តរបស់យើងពិតជាមានប្រសិទ្ធភាពអញ្ចឹងសូមរួមចិត្តជាមួយលោកគ្រូឲ្យអធិដ្ឋានសម្រាប់មេរៀនមួយនេះជាមួយនឹងគ្នាអរគុណព្រះយេស៊ូវសម្រាប់ពេលវេលាដែលយើងនឹងរៀនអំពីការជែកចាយពីទីបន្ទាល់ហើយការធ្វើបន្ទាល់យើងអរគុណទ្រង់សម្រាប់សេចក្តីស្រឡាញ់របស់ព្រះអង្គដែលយើងទទួលហើយយើងចង់ឲ្យអ្នកផ្សេងក៏ស្គាល់សេចក្តីស្រឡាញ់របស់ព្រះអង្គផងដែរសូមប្រោសប្រាសយើងហើយសូមបាក់ចិត្តយើងថ្ងៃនេះដើម្បីទទួលមេរៀនថ្មីហើយយើងអាចយកទៅអនុវត្តក្នុងព្រះនាមព្រះយេស៊ូវអាមែនអូខេបងប្អូនខ្ញុំសង្ឃឹមថាបងប្អូនរំភើបដូចលោកគ្រូថ្ងៃនេះនេះជាមេរៀនដ៏អស្ចារ្យដែលយើងត្រូវយកមកអនុវត្តហើយជាមេរៀនមួយដែលយើងហៅថាជាមេរៀនដ៏ជាស្ពានសម្រាប់ជួយយើងចែកចាយទៅកាន់អ្នកផ្សេងទៀតឥឡូវយើងរំលឹកមេរៀនពីអតីតទី1ទី2ទី3ខ្លីខ្លីទី1យើងបាននិយាយអំពីការចូលទៅកាន់សាច់រឿងព្រះគម្ពីរហើយស្គាល់ព្រះយេស៊ូវតាព្រះយេស៊ូវជានរណាហើយព្រះអង្គមានផែនការយ៉ាងម៉េចសម្រាប់ផែនដីយើងទី2យើងបានរៀនអំពីអ្វីដែលជានគររបស់ព្រះអង្គហើយនគររបស់ភាពងងឹតហើយរបៀបដែលយើងចូលរួមជាមួយនឹងនគររបស់ព្រះទី3យើងរៀនអំពីការអធិប្បាយអំពីនគររបស់ព្រះព្រះអង្គឲ្យយើងធ្វើជាអ្នកដែលចេញទៅធ្វើសកម្មភាពបង្ហាញពីនគររបស់ព្រះហើយក៏អធិប្បាយឬចែកចាយទៅកាន់អ្នកផ្សេងថ្ងៃនេះយើងនឹងនិយាយអំពីទីបន្ទាល់នៅក្នុងព្រះគម្ពីរយើងមានទីបន្ទាល់ពីរយ៉ាងមួយគឺទីបន្ទាល់នៃជីវិតយើងជីវិតយើងត្រូវធ្វើយើងត្រូវធ្វើជាបន្ទាល់បង្ហាញពីថាព្រះយេស៊ូវពិតជាអាចផ្លាស់ប្ដូរជីវិតរបស់មនុស្សលោកបានសង្គ្រោះយើងរំដោះយើងពីអំពើបាបបានទី2យើងត្រូវធ្វើបន្ទាល់មានន័យថាត្រូវចែកចាយអញ្ចឹងមាន2យ៉ាងជីវិតយើងហើយការចែកចាយរបស់យើងយើងអាចឃើញនៅក្នុងកិច្ចការជំពូក1ខ8ថាយើងត្រូវធ្វើជាបន្ទាល់ធ្វើជាបន្តរហូតដល់ទីបំផុតនៃផែនដីនៅក្នុងកិច្ចការជំពូក10ខ42ក៏ចែកចាយដែរអំពីការធ្វើបន្តមានន័យថាការចែកចាយលោកពូគាត់ចែកចាយចំពោះស្ដេចអាក្រេប៉ាពីព្រះយេស៊ូវបាទ
ចឹងយើងចង់និយាយអំពីតម្លៃនៃធ្វើបន្តការធ្វើបន្តឬធ្វើជាបន្តមានសារៈសំខាន់ពីរយ៉ាងទី1គឺយើងយកឈ្នះអุปសគ្គដែលរារាំងដំណឹងល្អលោកគ្រូសូមឲ្យឧទាហរណ៍មួយនៅពេលដែលយើងចុះទៅផ្ទះមួយយើងចែកចាយដំណឹងល្អឬនៅតាមផ្សារឬជាមួយមិត្តភ័ក្តិភាច្រើនគេមានសំណួរច្រើនឬគេបាក់ទីសាយព្រះយេស៊ូវគេថាខ្ញុំអត់ជឿព្រះយេស៊ូវអត់ឃើញព្រះយេស៊ូវអត់ចង់ជឿប៉ុន្តែយើងចាប់ផ្ដើមចែកចាយពីទីបន្ទាល់ខ្លួនឯងហើយគេអាចទទួលស្គាល់ថាពិតមែនហើយម្នាក់នេះពីមុនជាអ្នកដែលមានអំពើបាបជាអ្នកដែលអត់ល្អគាត់ជាក្មេងស្ទីលរមៀបបញ្ហាផ្សេងផ្សេងហើយព្រះយេស៊ូវបានធ្វើការនៅក្នុងជីវិតគាត់តាមយេតបាបពិសោតតែម្នាក់នេះមានខ្ញុំពិតជាអាចឃើញថាព្រះពិតមែនទី2គឺយើងយកឈ្នះពីអរិយសាតាំងជាអ្នកដែលទាំងតែមកវាយជាមួយយើងកុហកមកកានយើងចង់ទម្លាក់យើងចុះហើយការធ្វើបន្តយើងរំលឹកទៅកានវិញ្ញាណទាំងអស់ថាអត់មែនទេមិនអាចកុហកមកកានយើងទេមិនអាចជិះជាន់យើងទេពីព្រះយេស៊ូវក្នុងនៅជាមួយយើងព្រះយេស៊ូវបានសង្គ្រោះខ្ញុំហើយខ្ញុំពិតជាបានទទួលជីវិតថ្មីនៅក្នុងព្រះយេស៊ូវចឹងអានេះជាសារៈសំខាន់ពីរយ៉ាងនៃការធ្វើបន្តនៅក្នុងវិវរណៈជំពូក12ខ10ដល់ខ12វាចាញ់ចាថាមនុស្សដែលជឿព្រះយេស៊ូវគេយកឈ្នះពីលើអរិយតាមយេតតាការសក្ដិរបស់ព្រះយេស៊ូវនៅលើជិះកាំងឬលហិតរបស់ព្រះយេស៊ូវហើយនឹងការធ្វើបន្តចឹងរបៀបដែលយើងរៀបចំទីបន្ទររបស់យើងអានេះជាផ្នែកដែលយើងយកមកអនុវត្តទីបន្ទរមាន3ចំណុចការរៀបចំទីបន្ទរមាន3ចំណុចទី1គឺជីវិតយើងពីមុនព្រះយេស៊ូវយើងត្រូវរៀបរាប់ឲ្យមនុស្សដឹងថាពីមុនព្រះយេស៊ូវយើងជាមនុស្សបែបណាទី2គឺរបៀបដែលយើងស្គាល់ព្រះយេស៊ូវហើយទី3គឺរបៀបដែលព្រះយេស៊ូវបានផ្លាស់ប្ដូរជីវិតយើងចឹងទី1យើងត្រូវពីពរនីមានន័យថាត្រូវប្រើគុណនាមដើម្បីរៀបរាប់អំពីជីវិតយើងពីមុនមកជាមនុស្សអត់អសង្ឃឹមជាមនុស្សដែលចិត្តអាក្រក់លួចពីគេមានបញ្ហាផ្សេងផ្សេងពេលដែលយើងស្គាល់ព្រះយេស៊ូវទី2យើងត្រូវនិយាយអំពីរបៀបច្បាស់លាស់ជាមួយពួកគាត់ដែលយើងស្គាល់ព្រះយេស៊ូវតាមរយៈមិត្តភក្តិដែលគាត់ណែនាំគាត់ប្រាប់យើងពីព្រះយេស៊ូវនិងសេចក្តីសង្គ្រោះដែលយើងអាចមានតាមរយៈព្រះយេស៊ូវឬយើងបានអានព្រះគម្ពីរឬយើងបានទៅព្រះវិហារហើយតាមរយៈចំណុចនេះពួកគាត់អាចយល់ច្បាស់ជាងរបៀបដែលពួកគាត់អាចស្គាល់ព្រះយេស៊ូវផងដែរបាទអញ្ចឹងសូមចំណុចនេះសូមបញ្ជាក់ជាមួយអ្នកដែលស្ដាប់ថានេះជារបៀបដែលយើងអាចស្គាល់ព្រះយេស៊ូវមួយទី3គឺរបៀបដែលជីវិតយើងបានផ្លាស់ប្ដូរអញ្ចឹងយើងត្រូវត្រឡប់ទៅចំណុចដែលជីវិតចាស់របស់យើងហើយរបៀបដែលបានផ្លាស់ប្ដូរហើយយើងត្រូវនិយាយទៅកាន់ពួកគាត់ឧទាហរណ៍ដូចអ្នកគ្រូបាននិយាយពេលចុះទៅពួកគាត់បាក់ទឹកចិត្តហើយគាត់បានប្រាប់ពួកគាត់ថារបៀបដែលព្រះអង្គផ្ដល់ភាពទំនុកចិត្តទៅកាន់អ្នកគ្រូហើយតាមរយៈទីបន្ទនឹងអ្នកដែលស្ដាប់គាត់ទទួលសេចក្តីសង្ឃឹមហើយគាត់ចាប់ផ្ដើមមានភាពទំនុកចិត្តក្នុងព្រះគាត់ឲ្យតម្លៃខ្លួនឯងអានេះជាប្រសិទ្ធភាពនៃទីបន្ទរបែបនេះនៅក្នុងព្រះគម្ពីរលោកគ្រូឲ្យឧទាហរណ៍ពីរសម្រាប់បងប្អូនមើលតាមក្រោយទី1គឺអ្នកដែលពីមុនខ្វាក់ភ្នែកហើយព្រះយេស៊ូវមកប្រោះឲ្យគាត់ជានេះជារឿងមួយដែលពេលព្រះយេស៊ូវប្រោះឲ្យគាត់ជាមនុស្សជាច្រើនលឺពីដំណឹងល្អតាមរយៈគាត់ទី2គឺលោកពូចំពោះស្ដេចអាក្រីប៉ាបាទអញ្ចឹងលោកអ្នកបងប្អូនអាចមើលពេលក្រោយបាន
ដើម្បីយកបន្ថែមទៀតអំពីរបៀបរៀបចំទីបន្តនៅក្នុងសៃគ្រឿងទាំងពីរនេះយើងអាចឃើញជីវិតរបស់ពួកគាត់ពីមុនរបៀបដែលពួកគាត់ទទួលព្រះយេស៊ូវជាម្ចាស់នៃជីវិតគាត់ហើយរបៀបដែលជីវិតគាត់បានផ្លាស់ប្ដូរអាឡូដល់ពេលដែលយើងធ្វើខ្លួនឯងចឹងលោកគ្រូមាន slide មួយសម្រាប់យើងមើលទាំងអស់គ្នាពេលយើងរៀបចំយើងដាក់ចំណងជើងខ្លួនឯងថានេះជាអ្វីដែលព្រះយេស៊ូវបានធ្វើសម្រាប់ខ្ញុំហើយយើងពំពេញជីវិតចាស់របស់យើងរបៀបដែលយើងស្គាល់ព្រះយេស៊ូវហើយរបៀបដែលជីវិតយើងបានផ្លាស់ប្ដូរបាទសម្រាប់លោកគ្រូវិញចង់ជែកចាយខ្លីៗអំពីទីបន្ទាល់ខ្លួនឯងពីមុនខ្ញុំស្គាល់ព្រះយេស៊ូវខ្ញុំជាក្មេងម្នាក់ដែលវង្វេងច្រើនខ្ញុំលើបខ្ញុំធ្លាប់លើពីព្រះយេស៊ូវធ្លាប់ជឿដែរប៉ុន្តែដោយសារថាអត់មានអ្នកណាដើរជាមួយខ្ញុំឬបានលើកទឹកចិត្តខ្ញុំខ្ញុំងាកឆ្ងាយពីព្រះអង្គហើយខ្ញុំចាប់ផ្ដើមប្រើគ្រឿងញៀនខ្ញុំចាប់ផ្ដើមស្វែងរកអត្ថប្រយោជន៍ក្នុងអ្វីដែលខ្លួនឯងធ្វើដូចជាលេងកីឡាការសិក្សារបស់ខ្លួនឯងហើយជាទីបំផុតពេលខ្ញុំចាប់ថ្ងៃទី12ខ្ញុំចាប់ផ្ដើមគិតពីអនាគតហើយខ្ញុំមានអារម្មណ៍អស់សង្ឃឹមមែនទែនរហូតដល់អត់ចង់រស់នៅទៀតទេនេះជាពេលវេលាមួយដែលមិត្តភក្តិចូលមកកាន់ខ្ញុំគាត់និយាយពីព្រះយេស៊ូវម្ដងទៀតលោកនេះខ្ញុំសម្រេចចិត្តថានឹងចូលរួមជាមួយនឹងក្រុមជំនុំដើម្បីស្វែងយល់បន្ថែមទៀតហើយដើម្បីមានសហគមន៍ដែលចូលជាមួយខ្ញុំដើម្បីកុំឲ្យខ្ញុំចូលតែម្នាក់ឯងទេពេលខ្ញុំចាប់ផ្ដើមចូលជាមួយនឹងពួកគាត់មានពេលមួយដែលយើងប្រជុំអតិថានហើយគេសួរចុងក្រោយសំណួរចុងក្រោយសម្រាប់យប់ហ្នឹងគឺតើអ្នកណាមានសំណួរបអតិថានអត់ហើយខ្ញុំលើកដែរថាខ្ញុំអស់សង្ឃឹមខ្ញុំអត់ចង់រស់នៅជីវិតខ្ញុំពិបាកខ្ញុំអត់ស្គាល់ខ្លួនឯងចឹងស្គាល់ព្រះផងអញ្ចឹងពួកគាត់ចាប់ផ្ដើមអតិថានសម្រាប់ខ្ញុំគេចាប់ផ្ដើមថ្លែងទំនាយថ្លែងព្រះបន្ទូលចំពោះខ្ញុំលើកទឹកចិត្តខ្ញុំហើយរាល់ថ្ងៃខ្ញុំចាប់ផ្ដើមអានព្រះគម្ពីរស្ដាប់បង្គាប់ព្រះអង្គហើយជីវិតខ្ញុំចាប់ផ្ដើមផ្លាស់ប្ដូរតិចម្ដងតិចម្ដងរហូតដល់6ខែក្រោយបេតថាមានចំបែកលាបថ្នាំដើម្បីជួយជំងឺបាក់ទឹកចិត្តរបស់ខ្ញុំខ្ញុំមានអំណរខ្លាំងមែនទែនខ្ញុំចាប់ផ្ដើមបំរើនៅក្នុងព្រះវិហារអានេះជាសក្តីសង្ឃឹមសម្រាប់អស់លោកអ្នកបងប្អូនដែលមានបញ្ហាតាក់ទងនឹងអត្ថសញ្ញាណគឺតាមរយៈការចូលរួមជាមួយក្រុមជំនុំការជឿទៅលើព្រះយេស៊ូវការស្ដាប់បង្គាប់ព្រះអង្គដែលយើងអាចទទួលការផ្លាស់ប្រែនៅក្នុងជីវិតយើងនេះគ្រាន់តែជាឧទាហរណ៍បងប្អូនបងប្អូនមានរឿងផ្ទាល់ខ្លួនហើយគុំឲ្យអរិយកុហកមកកាន់យើងថារឿងនឹងមិនសំខាន់ទេរឿងរបស់យើងសំខាន់ណាស់ហើយអាចនាំសក្តីសង្ឃឹមនៃព្រះយេស៊ូវទៅកាន់មនុស្សជាច្រើនសូមលើកទឹកចិត្តមួយចំណុចចុងក្រោយគឺទីបន្ទាល់យើងសូមអាចនិយាយឬបកស្រាយលឿនលឿនផងហើយយូផងមូលហេតុដែលលោកគ្រូនិយាយអញ្ចឹងពីព្រោះពេលខ្លះយើងមានតែមួយនាទីនៅផ្សារយើងទាំងមហូបមានតែមួយនាទីទេតែយើងអាចនិយាយជាមួយអ្នកលក់ប៉ុន្តែកុំថាអត់មានពេលវេលាគ្រប់គ្រាន់យើងអាចធ្វើបានយើងរៀបរាប់ពីជីវិតចាស់យើងរបៀបដែលយើងស្គាល់ព្រះយេស៊ូវហើយរបៀបដែលយើងជីវិតយើងផ្លាស់ប្ដូរប៉ុន្តែបើយើងមានពេលវេលាសម្រាប់អធិប្បាយយូរយើងអាចចែកចាយទីបន្ទរយើងយូរដែរបាទចំណុចចុងក្រោយសម្រាប់ថ្ងៃនេះជារបៀបដែលយើងអនុវត្តមេរៀនមួយនេះអូខេទី1គឺអត្តនេះសូមបញ្ចប់ការរៀបចំទីបន្ទររបស់យើងអនុវត្តចែកចាយទីបន្ទរឲ្យលឺបាទកុំតែអានទេអនុវត្តនិយាយឲ្យលឺទី3គឺអធិដ្ឋានសម្រាប់ឱកាសក្រុមចែកចាយទីបន្ទររបស់យើងរាល់ថ្ងៃយើងគួរតែជាមនុស្សម្នាក់ដែលអធិដ្ឋានសម្រាប់ឱកាសដែលមកពីព្រះអង្គដើម្បីចែកចាយទៅកាន់អ្នកផ្សេងអំពីព្រះយេស៊ូវទី4គឺចែកចាយទីបន្ទររបស់យើងទៅកាន់អ្នកជឿ3នាក់យើងត្រូវនិយាយទៅកាន់អ្នកជឿរំងសិនពីព្រោះគាត់ស្គាល់យើងហើយគាត់ស្គាល់របៀបដែលព្រះយេស៊ូវធ្វើការដែរ
ចឹងនិយាយទៅកាន់គាត់ហើយគាត់នឹងប្រាប់យើងតាចំណុចនឹងច្បាស់ឬអត់វាត្រូវច្បាស់សម្រាប់អ្នកស្ដាប់ណាបងប្អូននេះជាចំណុចសំខាន់នៃការចែកចាយពីព្រះយេស៊ូវអ្វីដែលយើងចែកចាយត្រូវច្បាស់ត្រូវងាយស្ដាប់ទី5គឺពេលធ្វើហើយយកទីបន្ទាល់យើងទៅចែកចាយទៅកាន់5អ្នកដែលមានជឿខ្ញុំគិតថាបងប្អូនអាចធ្វើបានកុំខ្លាចដូចអ្នកគ្រូនិយាយណាពេលខ្លាចយើងចូលទៅយើងពិតជាមានអារម្មណ៍ភ័យខ្លាចប៉ុន្តែកុំខ្លាចនៅក្នុងចិត្តយើងចែកចាយទៅបាទអញ្ចឹងនេះជាមេរៀនមួយដែលលោកគ្រូដកស្រង់ពីមជ្ឈមណ្ឌលដាំដុះក្រមជំនុំកម្ពុជាអញ្ចឹងបើបងប្អូនមានចំណាប់អារម្មណ៍ក្នុងរៀនបន្ថែមទៀតគេមានគេហទំព័រគេនៅលើ Facebook ផងហើយលោកគ្រូសប្បាយចិត្តដែលយើងចូលរួមថ្ងៃនេះហើយចង់អធិដ្ឋានសម្រាប់យើងដើម្បីយកទីបន្ទាល់យើងទៅចែកចាយរហូតដល់មនុស្សទាំងអស់បានឱកាសលើដំណឹងល្អតើយើងរួមចិត្តជាមួយនឹងគ្នាហើយអធិដ្ឋានអរគុណព្រះយេស៊ូវសម្រាប់ពេលវេលានេះដែលយើងរៀនមេរៀនមួយនេះតើតង់នឹងការធ្វើបន្ទាល់ហើយធ្វើជាបន្ទាល់ផងដែរយើងអធិដ្ឋានដែលប្រងនឹងកាយប្រែជីវិតយើងបន្ថែមទៀតឲ្យយើងមើលទៅដូចព្រះយេស៊ូវបន្ថែមទៀតហើយសូមឲ្យពាក្យសម្ដីដែលយើងចែកចាយទៅកាន់អ្នកផ្សេងមានប្រសិទ្ធភាពក្នុងជួយលើកទឹកចិត្តគាត់ហើយចងអល់ទៅកាន់ព្រះយេស៊ូវដើម្បីពួកគាត់ឲ្យទទួលការផ្លាស់ប្រែនៅក្នុងជីវិតគាត់ផងដែរគុណអរគុណទ្រង់សម្រាប់អំណាចរបស់ព្រះអង្គដែលស្ថិតនៅក្នុងយើងហើយយើងចង់ថ្វាយមេរៀននេះនឹងអស់លោកអ្នកបងប្អូនដែលនៅក្នុងដែលកំពុងតែមើលវីដេអូនេះទៅកាន់ព្រះយេស៊ូវក្នុងព្រះនាមក្នុងនាមព្រះយេស៊ូវផងដែរអាមែនបាទ complex share comment ហើយបងប្អូនមានសំណួរយើង comment នៅក្នុងក្រុមយើងសូមជម្រាបលាប្រធានពរ